Radio Free Asia.ក្រោយពីការចូលរួមធ្វើមហាបាតកម្មនៅថ្ងៃទី15ខែកញ្ញាឆ្នាំ2013នេះអស់រយៈពេល5ម៉ោងមកក្រុមអ្នកចូលរួមធ្វើមហាបាតកម្មអហិង្សាបានសម្រាប់ទទួលទានអាហារថ្ងៃត្រង់នៅក្រោមតង់ក្រោមលប់ឈើនៅតំបន់ទីលានប្រជាធិបតេយ្យក្រុមអ្នកចូលរួមខ្លះបានទទួលនំប៉ាំងទឹកសតខ្លះទទួលទានបាយដែលសប្បុរសជននិងក្រុមអ្នករៀបចំធ្វើមហាបាតកម្មនេះបានរៀបចំជូនក៏ប៉ុន្តែក្នុងចំណោមអ្នកចូលរួមទាំងនោះក៏មានប្រជាពលរដ្ឋមួយចំនួនបានវិច្ឆ័យម្ហូបបាយពីផ្ទះរបស់គាត់មកដែរបាតកករមួយរូបក្នុងចំណោមបាតកករជាច្រើនផ្សេងទៀតគឺអ្នកស្រីអោកយាងមកពីខេត្តព្រៃវែងបានថ្លែងថាគាត់បានវិច្ឆ័យបាយអកក្តាមប្រៃនិងម្ហូបក្រៀមក្រៀមផ្សេងទៀតដើម្បីត្រៀមខ្លួនធ្វើបាតកម្មរយៈពេលយូរហើយគាត់នឹងនៅធ្វើបាតកម្មរហូតទាំង3យប់3ថ្ងៃម៉ូនឹងដើម3ថ្ងៃ5ជាតិណែម៉ូទៀមទាស្លឹកឆ្នោតដែលគេប្រឡំគេលួចរបស់យើងនេះហើយកុំនងហើយដើម្បីឲ្យកូនចៅក្រោយនេះបានតស៊ូនឹងចាស់អាយុ60ជាងអីតស៊ូដើម្បីជាតិដើម្បីកូនចៅកុំឲ្យយួនចូលមកត្រួតត្រាស្រុកខ្មែរយើងតស៊ូនឹកឃើញដល់ប្រទេសជាតិយើងកុំឲ្យមិនដឹងនេះគេថាយួនសត្រូវស្រួពូយើងដល់ចុងហើយយើងត្រូវតែប្រាំងពួតដៃគ្នាត្រូវតែមកដាច់ញាចិត្តថាមកអញ្ចឹងទោះបីគ្មានណាអ៊ំទៅលក់មើលលក់ផ្លែត្បែកទុំលក់ការផលិតអូទៅជួណាខ្យល់ចាប់អីហ៎សំយកធ្វើទៅហួយហ្នឹងទៅមក15,000ចំណែកឯលោកស្រួយច័ន្ទមកពីខេត្តកំពង់ចាមបានថ្លែងថាគាត់បានមកចូលរួមនេះគឺមិនបានវិច្ឆ័យបាយឬម្ហូបអាហារមកទេក៏ប៉ុន្តែគាត់មិនខ្វះអាហារទទួលទាននោះឡើយដោយសារតែក្រុមនៃរៀបចំធ្វើបាតកម្មនេះបានផ្ដល់ឲ្យគាត់សម្រាប់ទទួលទានហើយគឺចាច់ឲ្យបាទព្រោះជាតិចាច់ឲ្យបាទបាទអត់មានវិច្ឆ័យណាផងនឹងចាច់ឲ្យបាយទាំងឡានទៅ3ថ្ងៃមកតស៊ូដើម្បីជាតិបាទដើម្បីសង្គ្រោះជាតិគណៈកម្មការធ្វើមហាបាតកម្មលោកមនផាឡាបានថ្លែងថាបើទោះបីជាក្រមសប្បុរសជនទាំងអស់បានឧបត្ថម្ភអាហារខ្លះៗក៏ដោយក៏ប៉ុន្តែនៅមិនបានគ្រប់ជ្រុងជ្រោយនោះទេដោយសារតែអ្នកចូលរួមមានចំនួនច្រើនលើសពីការរំពឹងទុកនៅក្នុងការចាត់ចែងបាយទឹកនេះសម្រាប់បងប្អូនបាតកករចូលរួមធ្វើបាតកម្មអហិង្សានេះគឺថាគាត់ស្ម័គ្រចិត្តដល់ខ្លួនឯងហើយបងប្អូនមួយចំនួនគឺគាត់បានវិច្ឆ័យបាយហើយសម្ភារៈមួយចំនួនទៀតតាក់ទងទៅនឹងការហូបចុកនេះហើយដល់ឡែកសម្រាប់ប្រជាពលរដ្ឋដែលរស់នៅក្នុងភ្នំពេញបានឧបត្ថម្ភទឹកហើយនឹងបាយទឹកគឺថាសម្រាប់បោះរត់ចំណិតនីមួយៗគឺរាប់ពាន់កញ្ចប់តែទោះបីយ៉ាងណាក៏មិនអាចពេញលេញដែរដោយសារចំនួនបងប្អូនចូលរួមនោះច្រើនហួសពីការគ្រោងទុកបាទក្រុមបាតកករដែលធ្វើបាតកម្មអហិង្សាទាំងនោះនឹងបន្តស្នាក់នៅនិងហូបចុកនៅកន្លែងធ្វើបាតកម្មទីលានប្រជាធិបតេយ្យនេះរហូតដល់ថ្ងៃទី17ខែកញ្ញាឆ្នាំ2013ខាងមុខខ្ញុំមុំសុផុនវិទ្យុអាស៊ីសេរីរាយការណ៍ពីទីក្រុងភ្នំពេញ